ការចាត់ចែងរបស់កាន់តេប៊ីស្ពឺសជាកំណត់ត្រាថ្មីមួយនៃការផ្លាស់ប្តូរក្រុមបង្កក្នុងវឹកនៅព្រីមៀរលីកព្រីមៀរលីកត្រូវបានចាត់ទុកថាជាលីកបាល់ទាត់ដែលមានការប្រកួតប្រជែងនិងមានហានិភ័យខ្ពស់សម្រាប់អាជីពក្រុមបង្កប្រសិនបាល់លទ្ធផលដែលក្រុមទទួលបានមិនល្អតាមការចង់បានក្រៅពីលទ្ធផលនៃការប្រកួតក៏មានហេតុផលផ្សេងផ្សេងជាច្រើនទៀតផងដែរដែលនាំឲ្យក្រុមបង្កនៅព្រីមៀរលីកត្រូវបានបញ្ចប់ទុននាទី ទឧយ៉ club, ាងលោកអានតូនីយ៉ <tacau> <tacau> <tacau ូកង់តេកាលពីថ្មីៗនេះបានសម្រេចចិត្តឈានដល់ការប្រងពងបញ្ចប់កិច្ចសន្យាជាមួយក្លឹប Tottenham Hotspur ខណៈដែលគ្រូជំនួយ Cristian Stellini និងរ៉ាប់រងដឹកនាំក្រុមជំនួសរហូតដល់ដំណាក់រដូវកាលនេះលោកកង់តេជាគ្រូបង្វឹកទី11ដែលបានបង្ដំណាយនៅ Premier League រដូវកាលនេះដែលជាកំណត់ត្រាថ្មីមួយនៃការផ្លាស់ប្តូរគ្រូបង្វឹកក្នុងមួយរដូវកាលនៃលីកកម្ពុជាអង់គ្លេសកាលពីខែសីហាលោក Scott Parker ជួយឲ្យប៊ឺនមាតប្រម៉ូតឡើងមកកាន់ព្រមលេខរដូវកាលមុនប៉ុន្តែលោកមិនអាចកាន់ទូននីតិរបស់ខ្លួនលើសពី1ខែបាននោះទេនៅក្នុងលីកកំពូលអង់គ្លេសដែលលោកត្រូវបានក្លឹបបណ្ដាញចាញ់ពីតំណែងក្រៅរងបរាជ័យយ៉ាងចាស់ដៃ9-0ក្រុម្ទ្វីជើងរបស់លីវើពូលក្នុងខែកញ្ញាក្រៅរងបរាជ័យយ៉ាងគួរញាក់អើលទល់នឹងឌីណាម៉ូសាក្រេបធ្វើឲ្យថ្នាក់ដឹកនាំរបស់ក្លឹបឆែលស៊ី ជេនអាកាបញ្ចប់តំណែងលោក Thomas Tuchel ក្លឹប Tau Croix បានតែងតាំងលោក Graham Potter ដែលចាកចេញពី Brighton & Hove Albion មកជំនួសបរិសុជនចិត្តអាឡម៉ង់រូបនេះហើយលោក Tuchel បច្ចុប្បនកំពុងដឹកនាំក្រុម Bayern Munich ជំនួសលោក Julian Nagelsmann ដែលត្រូវបានក្លឹបបញ្ចប់ទៅនីតិកាលពីសប្តាហ៍មុនក្រុមបង្គោលពីររូបនៅ Premier League បានរបូតតំណែងនៅក្នុងខែតុលា ដល់ក្លឹប Wolverhampton Wanderers បੰដាញលោកប្រណើលែកេមុនពេលដែល Aston Villa ប្រកាសចែកផ្លូវជាមួយលោក Steven Gerrard នៅក្នុងខែបន្ទាប់ Southampton ដែលស្ថិតនៅក្នុងសម្ពាធធ្លាក់ចេញពីលីកកំពូលអង់គ្លេសបានបញ្ចប់កិច្ចសន្យាទៅលោក Raf Hassenstall ហើយជំនួសវិញដោយលោក Nathan Jones អតីតខ្សែបម្រើឆ្នើមរបស់ Chelsea លោក Frank Lampard ត្រូវបានបញ្ចប់តំណែងជាក្រុមមង្គលក្លឹប Everton នៅក្នុងខែមករាឆ្នាំ2023ក្រោយមានភាពត្រដាប់ត្រដោះនៅក្នុងតំបន់ត្រែកកាត់ចែងនៃ প্রিম លីករីឯនៅក្នុងខែកុម្ភៈវិញក្លឹប Leeds United បានបញ្ចប់ទុនណេទីលោក Jesse Marsch ឲ្យលោក Nathan Jones ជាគ្រូបង្គោលទី2នៃដឹកនាំ Southampton រដូវកាលនេះក៏ត្រូវបានបញ្ចប់តំណែងក្រោយកាន់ទុនណេទីបាន3ខែហើយនៅក្នុងខែមីនានេះ ក្លឹប क्रिस्टा ផាលេសបានបណ្តេញលោក Patrick Vieira ក្រោយមិនទទួលបានចេញជំនះសំបីម្ដងក្នុងចំណោម12ប្រកួតចុងក្រោយមុនពេលដែលតំណែងតំណងរវាង Spurs និង Locante ឈានដល់ទីបញ្ចប់ FM Sport ដើម្បីកីឡា